បាទវាងផ្លូវរួចមួយកណាតូចនោះមូកណ្ដាប់ផងទៀតផងនេះផងទៅនោះនោះសេកដាច់ផ្លោកអស់ផ្លោកព្រំផ្លោកកាយប្រដំបោះយន្តបានបានដាច់អស់នេះសម្បូរត្រីហូបត្រីនេះគឺថ្ងៃទី19ខែ10/19យោណាយោមវាងកន្លែងណាមិនគាត់ឈឹងអូមួយត្រីនោះធាក់ធុបត្រីកាយបហូរដើម្បីដាក់នេះណាយកយោបាក់ឈឹងអូមិស្រៃទេសភាពស្អាតតែកន្លែងខត់នឹងបានងើបានឃើញហ្នឹងវីដេអូទេសភាពស្អាតស្រូបផើមមានស្រូបផើមទឹកដីស្រែច្រើនមែនតើស្រែទៅណាតោះមកនេះមើលហ្មងលោកញូមិនដល់ទៅវិញដល់នេះស្រួលជាងទៅស្ទឹងម្លាក់ទៅវិញផ្លោដាច់ទៅនេះ
nó nhận định. Tiếp tới nhóm tới trên cho anh đi bắt trai tam trùm trùm bạch ali phlơ một kịp bật មកផត់មកអស់លេងដៃទៅដឹងតាមមកដល់ត្រឹមកែងក្នុងប្រាច់ឃើញខ្ញុំឯងកុំជិះលឿនពេកអត់ភ្លុចទៅចំខ្ញុំក្រោយខ្ញុំបាត់ព្រំ